គ្រូប៉ែនវុធានេះគឺចំនួនគាត់នៅជាកីឡាករគឺលោកគ្រូអែមវុធាបាទធ្លាប់ប៉ះបាទយើងទស្សនាការប្រកួតឈានចូលមកដល់ទឹកទី1 round 1បាទស៊ីហុងបង្គោលក្រហមរីឯកីឡាករម៉ារុកបង្គោលខៀវគឺអាដាហេប៊ូចាម៉ាបាទម្សិលមិញប្អូនប្រុសរបស់គេគេស៊ឺហៅបាទបានផ្ដួលកីឡាករប្រេស៊ីលបាទនៅដើមទឹកទី2បាទថ្ងៃនេះបងប្រុសម្ដងមើលបាទដើរចូលទៅតិចតិចបាទកីឡាករម៉ារុកនេះក៏មើលទៅថាទំនងចំណាប់របស់គាត់បាទតែយ៉ាងណាដល់ដំណើរនៅវែងឆ្ងាយយើងទស្សនាការប្រកួតតែម្ដងបាទធាក់ស្ដាំទាត់ឆ្វេងបាទកីឡាករដែលប៉ះជាមួយនឹងស៊ីហុងនេះភាគច្រើនគឺថាសុទ្ធតែបានគេហៅថាកញ្ចក់ឆ្លុះមុខបាទជាមួយនឹងក្បាច់ពិសេសគឺបាទជើងអារៈបាទជាមួយនឹងបាទវត្តមានគណៈធិបតីបាទលោកបានឧបត្ថម្ភបាទជូនទៅដល់កីឡាករគុណខ្មែរធនស៊ីហុងថវិកាចំនួន50,000រៀលបាទដាក់ចូលជាបន្តទៀតបាទវត្តមានអាដាមបាទសួនសមាលីអាដាមម៉ែនអេងបាទវត្តមានអ្នកញ៉ាស្មាងវឌ្ឍនៈរួមជាមួយនឹងអាដាមកម្ពុជាបាទឧបត្ថម្ភលើកទឹកចិត្តបាទជូនទៅដល់កីឡាករគុណខ្មែររបស់យើងដើម្បីឲ្យកាន់តែមានកម្លាំងចិត្តនៅក្នុងការប្រកួតបាទដាក់ចូលទាត់ស្ដាំទាត់ស្ដាំមួយទៀតគេហៅថាទាត់ឌុបបាទទាត់ឌុបឬក៏ទាត់ស្ទួនណាពីស៊ីហុងបាទចូលទៅតិចតិចបាទញាក់មួយសិនបាទកម្ដៅសាច់ដុំបាទគេថាកម្ដៅសាច់ដុំមកទំហឹងតែម្ដងបាទមុនប៉ះជាមួយនឹងបឺតសំខាន់បាទថាចាំមើលថាអ្នកណាបានមកពងអូយបាទពេលជួបបឺតសង្ឃឹមមិនដឹងថាជួបចិត្តកម្រិតណាទេបងប្អូនហើយបាទចំណាយយើងទស្សនាការប្រកួតប៉ះជាមួយនឹងម៉ារុកជាបន្តទៀតដាក់ចូលកណ្ដាប់ដៃឆ្វេងស្ដាំទាត់ឆ្វេងកាត់បាទទាត់ស្ដាំបាទទាត់ស្ដាំហើយក៏ញាក់ញាក់មួយសិនលុកស្ដាំបាទវត្តឆ្វេងបាទបងប្អូនយើងទស្សនាអ្នកគេថានោះក៏ប្រាប់ថាបាទអរគុណបាទទៅដល់បាទក្រុមហ៊ុនវឌ្ឍនៈដែលបានអត់មានស្ពតនិច្ចកម្មអីច្រើនគាត់ទស្សនាអ្នកគេថានោះកាន់តែជួយចិត្តបាទដើរចូលធាក់ឆ្វេងមួយរបស់បាទធនស៊ីហុងបាទសម្លឹងមើលធាក់ស្ដាំកាត់សមកវិញបាទធាក់ទៅធាក់មកចូលចាប់បាទចូលចាប់ជាលើកទី1នៅដើមទឹកបាទទី1នេះលោកអញ្ញាកដាលលោកគ្រូបាទប៉ែនបថាចាប់បបាយធាក់ឆ្វេងមួយចូលពេញដើមទ្រូងអញាក់មួយញាក់មួយហើយក៏បងប្អូនយើងចង់ថាអូធាក់ចូលដើមទ្រូងហើយចង់សុំមួយទៀតបើថាកញ្ចក់ឆ្លុះមុខបាទតែស៊ីហុងថាចាំតិចទៀតបងប្អូនយើងបាទរកឱកាសនេះសិនបាទធាក់ផ្ញាច់មួយបាទចង់ដាច់ចង្វាក់អត់អីទេបាទសល់50វិនាទីនៅក្នុងទឹកទី1ដើរចូលបន្តកណ្ដាប់ដៃឆ្វេងស្ដាំបាទរបស់ប៊ូចាម៉ាកីឡាករម៉ារុកឬក៏បងប្អូនយើងហៅភាសាអង់គ្លេសថាម៉ូរ៉ាកូបាទជាបន្តទៀតដើរចូលចាក់ជើងក្រោមមួយកណ្ដាប់ដៃស្ដាំបាទឆ្វេងស្ដាំទៅមកអញាក់មួយសិនអាយ៉ាទាញទាញទាញស្ដាំមកអត់ទាន់ចេញទេអត់ទាន់ចេញនៅតែបន្តដើរចូលគេថាមូគេទៅតិចតិចបពីធនស៊ីហុងបោះកណ្ដាប់ដៃស្ដាំវត្តឆ្វេងស្ដាំពីបាទចុះមកយកចូលមកកែងបាទចូលមកកែងចង់មើលមកអត់ទាន់អីបាទរុញចេញអត់អីបាទអត់ដួលបាទនៅរក្សាចំហបានល្អដូចគ្នាបត់កែងស្ដាំរបស់បាទចុះមកសងស្ដាំទៅវិញរបស់ស៊ីហុងអាយយនេះគេថាបាត់បាត់ជើងអរិយធាក់ពេញមុខបាទផ្ញើជាមួយនឹងបាត់ជើងលេខ42លើផ្ទៃមុខរបស់កីឡាករប៊ូចាម៉ាសិនបាទទៅទៀតទៅទៀតហើយបាទទៅជាបន្តអាយធាក់មួយទៀតបាទគេថាកញ្ចក់ឆ្លុះមុខចប់ទឹកទី1 round 2រីករាយទស្សនាទឹកទី2 round 2ធាក់ស្ដាំរបស់ស៊ីហុងធាក់ឆ្វេងមួយទៀតទាត់ស្ដាំរបស់ស៊ីហុងមួយដៃស្ដាំសងរបស់កីឡាករម៉ារុកបាទអាដាហ៊ីប៊ូចាម៉ាបាទមុននេះរៀងស្អកកឥឡូវបានញ៉ាំវីលេមិនធីហើយស្រឡះកអត្ថាធិប្បាយបន្តទៀតបាទជូនបងប្អូនទស្សនានិងស្ដាប់កំសាន្តបាទទៅបន្តទៀតគ្រាយានឹងចេញកែងទាត់ឆ្វេងរបស់ស៊ីហុងលោកកណ្ដាប់ដៃឆ្វេងធាក់មួយទៀតរបស់ស៊ីហុងទាត់ឆ្វេងរបស់បង្គោលខៀវបាទប៊ូចាម៉ាធាក់ឆ្វេងរបស់ស៊ីហុងបណ្ដៃឆ្វេងរបស់ស៊ីហុងបណ្ដៃឆ្វេងស្ដាំសងរបស់ប៊ូចាម៉ាបង្គោលខៀវចាប់គ្រាកែងរបស់ស៊ីហុងគេហៅថាកែងអ្នកខេត្តព្រៃវែងបាទទៅបន្តទៀតលោកកណ្ដាប់ដៃឆ្វេងមួយសិនរបស់ស៊ីហុងមួយដៃឆ្វេងសងរបស់ប៊ូចាម៉ាបង្គោលខៀវទាត់ឆ្វេងមួយទៀតទាត់ស្ដាំសងរបស់ស៊ីហុងទាត់ស្ដាំរបស់ស៊ីហុងទាត់ស្ដាំរបស់ស៊ីហុងអាយ៉ាបាទឥឡូវនេះវត្តមានរបស់គណៈធិបតីលោកឧបត្ថម្ភទឹកប្រាក់50,000រៀលបន្ថែមជូនទៅដល់ធុនស៊ីហុងអូបាទសរុបបាន1លានរៀលហើយបាទទស្សនាបន្តទៀតធាក់ឆ្វេងរបស់ស៊ីហុងពួកឯងស្ដាំរបស់ស៊ីហុងបាទសុំសំលេងហូឲ្យអ្នកខេត្តព្រៃវែងយើងមួយមើល អូបាទអ្នកខេត្តព្រៃវែងសមត្ថភាពមិនធម្មតាប្រកែអញ្ចឹងបាទអ្នកឆ្វេងរបស់ស៊ីហុងទាត់ឆ្វេងមួយទៀតទាត់មួយទៀតរបស់ស៊ីហុងគាត់ឲ្យឆ្វេងរបស់ប៊ូចាម៉ាបង្គោលខៀវលោកក៏ដាប់ដៃឆ្វេងរបស់ស៊ីហុងធាក់ឆ្វេងមួយទៀតប៊ូចាម៉ាថយសិនថយមួយដៃឆ្វេងណាល្អមែនទែនប៊ូចាម៉ាគាត់ឲ្យឆ្វេងសងរបស់ស៊ីហុងទាត់ស្ដាំមួយទៀតគាត់ឲ្យស្ដាំរបស់ប៊ូចាម៉ាចាប់ជើងជាប់លោកប៉ែនវុធាក៏ញែកបំបីបាទទស្សនាជាបន្តទាត់ក្រោមរបស់ប៊ូចាម៉ាមួយឲ្យស្ដាំទាត់ឆ្វេងរបស់បង្គោលខៀវប៊ូចាម៉ាលោកប៉ែនវុធាញែកចេញជាថ្មីទាត់ឆ្វេងរបស់ស៊ីហុងធាក់ឆ្វេងមួយទៀតធាក់ឆ្វេងមួយទៀតមួយដៃឆ្វេងស្ដាំរបស់ពូចាម៉ាបង្គោលខៀវចាប់ទឹកទី2 end of round 2ជាចូលដល់ទឹកទី3ដែលជាទឹកកាន់សក្តីថានណានឹងទទួលបានជ័យជំនះបាទធុនស៊ីហុងបង្គោលក្រហមបាទក្នុងនោះកីឡាករបាទបង្គោលខៀវគឺកីឡាករបូចាម៉ាបាទបូចាម៉ានេះមុនសងទាត់លើមួយបូចាម៉ាព្យាយាមចូលវាយពីរដៃទាត់កាត់គៀតក្អមសងវិញធុនសងឡងខ្សែរិញទៅវិញបាទញាក់មួយមួយសិនញាក់មួយមួយសិនទាត់កាត់គៀតក្អមមួយរបស់ធុនស៊ីហុងរបស់ស៊ីហុងអ្នកខែទៅវិញទាត់រលាស់លើរបស់បូចាម៉ាបាទបូចាម៉ាញាក់បានតែសិនធុនសងញាក់ឲ្យទាត់លើមួយរបស់ធុនស៊ីហុងស៊ីហុងស៊ីហុងញាក់បន្តទៀតចំកោងខ្លួនដល់ជុតទាត់កាត់គៀតក្អមមួយរបស់សងទាត់ថែមមួយទៀតរបស់ស៊ីហុងបាទគេថាកាប់ការកាប់តឡាចកាប់តឡាចទាត់កាត់ជើងក្រោមកាប់គល់ជួយមិនផ្លូវខាងក្នុងហើយទាត់លើមួយទៀតរបស់ស៊ីហុងស៊ីហុងទាត់ទាត់យើងបាញ់ទឹកផងអញ្ចឹងទៅអាចនឹងធ្វើឲ្យយើងងាយផ្ដាសាយដូចជាកណ្ដាស់ហៀសម្បោរឈឺក្បាលបងប្អូនកុំភ្លេចប្រើប្រាស់ជាមួយនឹង Dekozong បើជាមួយនឹង Dekozong មួយទៀតបងប្អូនអាចស្វែងរក Dekozong នៅគ្រប់ឱសថស្ថានដែលនៅជិតបងប្អូនបំផុតណាបាទថយមកទៀតទំនងទាត់លើមួយបូចាម៉ាចាប់ជើងក្វែងទៅក្រៅចាប់ជើងក្វែងទៅក្រៅស៊ីហុងញាក់បន្តិចស៊ីហុងញាក់បន្តិចស៊ីហុងដើរចូលជាបន្តដើរចូលលូកឲ្យឆ្វេងឆ្វេងទាត់កាត់ក្រៀតកមួយរបស់ស៊ីហុងរបស់ស៊ីហុងទាត់លើមួយទៅរបស់ស៊ីហុងប៉ះបាំងរបស់បូចាម៉ាបូចាម៉ាលូកពីដៃសងវិញដកដកហើយក៏បងរកទីទួលសុវត្ថិភាពបន្តិចសិនទាត់លើមួយក៏ឲ្យតែជូសមុទ្រពីធុនស៊ីហុងធាក់ចេញមួយបាទជើងរយៈពីធុនស៊ីហុងឬក៏ចន្ទុលត្រមេឃបាទរត់ស៊ីហុងដើរចូលតែវេចវេចវេចថាវេចវេចផ្ទះឃុំមិនអត់ទេចូលចាប់អោបជាយាមចូលចាក់ជង្គង់បូចាម៉ាស៊ូគ្រាន់មកដែរបាទស៊ូតបបាយកណ្ដាលធិបតីឧបត្ថម្ភជូនដល់ធុនស៊ីហុងបន្ថែម50,000រៀលបាទបន្ថែមបាទបូកដកគុណចៃបតបៈទៀបលៀនកន្លះហើយសម្រាប់ធុនស៊ីហុងញាក់បានតែសិនបាទនេះគឺការខាខំប្រឹងប្រែងណាបាទការខិតខំប្រឹងប្រែងការវាយតាមឲ្យអស់ពីលទ្ធភាពគឺទទួលបានផលភ្លាមភ្លាមចឹងបាទញាក់ជាបន្តទៀតស៊ីហុងដើរចូលដើរចូលទាត់កាត់ជើងក្រោមមួយពីបូចាម៉ាវាយចូលពីដៃពីបូចាម៉ាវាយលើវាយក្រោមស៊ីហុងណែតម្រៃថ្វាយការស្ដាំជូនព្រាមទៅព្រាមថយផុតទាត់កាត់គ្រៀតកមួយឲ្យកាប់តឡាចបាទដកដង្ហើមមួយសិនពីបូចាម៉ាដល់សមនាទីទៀតជាមួយដល់ទុនស៊ីហុងអាចបញ្ចប់សពគ្រប់នៅទឹកទី3ទៀតលើកជើងធាក់បានតិចដល់ធាក់បានតិចរអិលឃុំរអិលឃុំក៏ផុតក៏ក៏ក៏កលាច់ក៏កលាច់ដេញតបបោះជង្គង់មួយក៏ឲ្យតែពៀនជ្រែកពពកបាទជ្រែកពពកហើយក៏ដើរចូលដើរចូលទាត់ជើងក្រៅមួយក៏ទាត់ត្រូវទៅបោះសងវិញអុយអុយអស់ច្មោបាទពៀនពៀនរអិលពពកមិញនេះបាទរអិលពពកប៉ុន្តែគាត់ថាម្យ៉ាងម្នាក់ក៏បាច់ពិសេសដែរគាត់ថារៀនរអិលតិចចាំបានសំណពរដល់អ្នកអុយអូយតោះជើងក្រៅមួយសំណពរដល់អ្នកឲ្យទឹកអបចាក់ទឹកច្រើនពេកបកផលមាស់ទៅដល់កីឡាករដែលកំពុងតែវាយតែបកែជើងបកែទាត់បកែបោះជង្គង់នេះតែរអិលបបាក់ហើយបាទតែជើងក្រៅមួយរបស់ចូលចាម៉ាធាក់ចេញមួយរបស់បូចាម៉ាស៊ីហុងដើរចូលលូកជួយឆ្វេងថែមស្ដាំសញ្ញាញាក់បត់កែងមួយកែងខ្លីប៉ែហ្មងមកនេះបាទកែងខ្លីប៉ែមកនេះគេហៅថាស្ទាំងឆាបដើរចូលជាបន្តច្រានចេញច្រានចេញពីស៊ីហុងច្រានចេញពីស៊ីហុងដើរចូលស៊ីហុងដើរចូលមួយមកទៅទាត់កាត់គៀតក្អមមួយទៀតលន់សូផ្លាប់ផ្លាប់ធាក់ចេញមួយគេហៅថាគេថាចត់ឲ្យសៃទាត់លើមួយទៀតគេហៅថាជូសមុទ្រពីធុនស៊ីហុងនេះច្បាច់គុណខ្មែររបស់យើងបានចានៅលើប្រាងសិលាណាបាទទាត់កាត់ជើងក្រៅមួយគេហៅថាកាត់គល់រំជួយមែនចាប់ទឹកទី3នេះគេហៅថាចាប់សពគ្រប់បាទក្រហមឬខៀវបើគិតថាខៀវសុំសំលេងមួយជប់បើគិតថាក្រហមបាទអរគុណឥឡូវស្ដាប់ការប្រកាសលទ្ធផលជាផ្លូវការបាទបាទសូមអរគុណកីឡាករបង្គោលក្រហមធុនស៊ីហុងឈ្នះកីឡាករបង្គោលខៀវដោយពិន្ទុបាទអបអរសាទរទៅដល់អ្នកខេត្តព្រៃវែងធុន